G7 សេដ្ឋកិច្ចកណ្តុរការបង្ក្រាបបទល្មើសលើអ្នកតង្វាពិភព vallée នីយជាទីមេត្រីក្រុមប្រទេស G7 នៅថ្ងៃទី23ខែកុម្ភៈនេះបានថ្កោលទោសរបបយោធាមីយ៉ាន់ម៉ាដែលបានប្រអអំពើហិង្សាវាប្រហារបង្ក្រាបទៅលើក្រុមអ្នកតង្វានិងបានអំពាវនាវឲ្យរបបយោធាបង្ហាញការអត់ធ្មត់បំផុតនិងគោរពសិទ្ធិមនុស្សនិងច្បាប់អន្តរជាតិ នេះបតាមសេចក្តីរាយការណ៍របស់ទីភ្នាក់ងារសារព័ត៌មាន AP ក្រុមប្រទេស G7 គឺជាបណ្តុំប្រទេសចំនួន7ដែលមានសេដ្ឋកិច្ចលូតលាស់ខ្លាំងនៅលើពិភពលោកដែលរួមមានសហរដ្ឋអាមេរិកកាណាដាបារាំងចក្រភពអង់គ្លេសអាល្លឺម៉ង់អ៊ីតាលីនិងជប៉ុន G7 បានបញ្ជាក់នៅក្នុងសេចក្តីថ្លែងការណ៍របស់រដ្ឋមន្ត្រីការបរទេសរបស់ខ្លួនថាការប្រព្រឹត្តក្រំរំសេរពធម៌ប្រឆាំងទៅនឹងមនុស្សដែលគ្មានអាវុធគឺมันអាចទៅជាយកបាននោះទេ ហើយអ្នកដែលឆ្លើយតបទៅនឹងការតវ៉ាដោយសន្តិវិធីជាមួយនឹងអង្គហ៊ុនសាត្រូវតែយកមកពិចារណាសេចក្តីថ្លែងការណ៍ដដដែលបន្តថាយើងសូមថ្កោលទោសចំពោះការបំផិតបំភ័យនិងការគៀបសង្កត់ទៅលើអ្នកដែលប្រឆាំងនឹងរដ្ឋប្រហារយើងប្របអរចំពោះការបង្ក្រាបលើសេរីភាពនៃការបញ្ចេញមតិដែលរួមមានទាំងការកាត់ផ្តាច់ប្រព័ន្ធអ៊ីនធឺណិតនិងការប្រាប្រាច់បាត់ដែលគៀបសង្កត់ការបញ្ចេញមតិដោយសេរី ក្របរដ្ឋាភិបាល G7 បានអំពាវនាវឲ្យរបបយោធាបិញឈប់ក្នុងការកំណត់ព្រំដែនស៊ីបជាប្រព័ន្ធដើម្បីកម្ចាត់ទៅលើក្រុមអ្នកតាវ៉ានិងបានត ту ជឲ្យក្រមយោធាដកចេញវិញការដាក់ប្រទេសឲ្យស្ថិតនៅក្នុងភាពអសន្តិសុខពួកគេក៏បានត ту ជដល់របបយោធាមីយ៉ាន់ម៉ាបើកជំហរប្រទេសឲ្យមានសកម្មភាពមនុស្សធម៌ពេញលេញដើម្បីជួយដល់ជនរងគ្រោះបំផុតផងដែរ ក្រុមប្រទេស G7 បានលើកឡើងនៅក្នុងសេចក្តីថ្លែងការណ៍របស់ខ្លួនថាយើងនៅតែរួបរមគ្នានៅក្នុងការថ្កោលទោសរដ្ឋាភិបាលនៅមីយ៉ាន់ម៉ាយើងសូមអំពាវនាវវនីយម្ដងហើយម្ដងទៀតឲ្យដោះលែងជាបន្ទាន់និងដោយគ្មានលក្ខខណ្ឌអ្នកដែលត្រូវរបបយោធាបានឃុំឃាំងតាមអំពើចិត្តរួមទាំងទីប្រឹក្សារដ្ឋអ្នកស្រីអ៊ុងសានស៊ូជីនិងប្រធាននាយកប្ដីវិនជីនរបបយោធាមីយ៉ាន់ម៉ាកំពុងទទួលរងជាបន្តបន្ទាប់នៅការថ្កោលទោស នឹងដាក់ទនកម្មពីសំណាក់សហគមន៍អន្តរជាតិចម្ពោះទងើររបប្រហារយោធាដែលពួកគេបានប្រព្រឹត្តចាប់តាំងពីថ្ងៃទី1ខែគំភៈមោបជាស្ដេចដែងសហរដ្ឋអាមេរិកនៅថ្ងៃទី23ខែគំភៈនេះដែរបានដាក់ទនកម្មទៅលើឧត្តមសេនីយយោធាមីយ៉ាន់ម៉ាចំនួន2រូបទៀតគឺលោកមួងមួងយ៉ោដែលជាមេបញ្ជាការតពកាសនិងលោកម៉ូយិនតុនសេចក្តីរាយការណ៍របស់សារព័ត៌មាន CNA ឲ្យដឹងថារដ្ឋាភិបាលអាមេរិកនឹងបង្កកទ្រទ្រសម្បត្តិ ប្រមទាំងផ្អាមិនឲ្យធ្វើដំណើរចូលទឹកដីអាមេរិករបស់រដ្ឋមន្ត្រីយោធាជាន់ខ្ពស់ទាំងពីរអ្នកនេះទេក្រសួងរដ្ឋនាគារជាតិអាមេរិកបានលើកឡើងនៅក្នុងសេចក្តីថ្លែងការណ៍របស់ខ្លួនថារបបយោធាត្រូវតែបញ្ចប់សកម្មភាពរបស់ខ្លួននិងស្ដារលទ្ធិប្រជាធិបតេយ្យនៅក្នុងប្រទេសឡើងវិញបើមិនដូច្នេះទេស្ថាប័នមួយនេះនឹងមិនអល់អែកដើម្បីจัดវិធីនការបន្ថែមទៀតនោះទេបន្ថែមលើនេះរដ្ឋមន្ត្រីក្រសួងកិច្ចការបរទេសអាមេរិកលោក Anthony Blinken ក្លែងថាសហរដ្ឋអាមេរិកនឹងមិនស្ទាក់ស្ទើរចាត់វិធានការបន្តថែប្រឆាំងនឹងអ្នកដែលប្រព្រឹត្តអំពើហិង្សានឹងគៀបសង្កត់ដល់ឆន្ទៈរបស់ប្រជាពលរដ្ឋនៅឡើយលោក Lincoln បញ្ជាក់នៅក្នុងសេចក្តីថ្លែងការណ៍ថាយើងអភិវនាលឲ្យយុធានិងពលីបញ្ឈប់ររការវិប្រហារទៅលើក្រុមអ្នកតវ៉ាដោយសន្តិវិធីសូមដោះលែងអ្នកដែលត្រូវបានឃុំឃាំងដោយអយុត្តិធម៌បញ្ឈប់ការវិប្រហារនិងការបំផ្ទុះបំផ្ទុះអ្នកសារពើប្រមាននិងសកម្មជន នឹងស្តាររដ្ឋាភិបាលដែលបានជ្រើសរើសតាមបែបប្រជាធិបតេយ្យឡើងវិញ។បាត់សហរដ្ឋអាមេរិកក៏បានដាក់តនកម្មរួចហើយដែរទៅលើអឯករាជ្យជនកម្ពុជាផ្សេងទៀតនៃរបបយោធាមីយ៉ាន់ម៉ាដែលក្នុងនោះរួមមានទៀងឧត្តមសេនីមីនអងលៀងដែលជាមេបញ្ជាការយោធានិងជាអ្នកគ្រប់គ្រងប្រទេសមីយ៉ាន់ម៉ាក្រោយរដ្ឋប្រហារ។ការប្រកាសដាក់តនកម្មរបស់សហរដ្ឋអាមេរិកនេះធ្វើឡើងប្រមាណម៉ោងប៉ុណ្ណោះបន្ទាប់ពីសហភាពអឺរ៉ុបក៏បានអនុម័តដាក់តនកម្ម ជាការបង្កើនសម្ pi តអន្តរជាតិមកលើរបបយោធាមីយ៉ាន់ម៉ាប្រធានផ្នែកគោលនយោបាយការបរទេសរបស់សហភាពអឺរ៉ុបលោក Joseph Borrell បានថ្លែងថាសហភាពអឺរ៉ុបបានទទួលយកកិច្ចព្រមព្រៀងនយោបាយដើម្បីអនុវត្តដំណកម្មដែលផ្តោតលើរបបយោធាដែលត뚜ខុសត្រូវចំពោះការធ្វើរដ្ឋប្រហារនិងផលប្រយោជន៍សេដ្ឋកិច្ចរបស់ពុយយោធាលោកសង្កត់ធ្ងន់ថារាល់ការគ្រប់គ្រងហេដ្ឋារចនាសម្ព័ន្ធដោយផ្ទាល់ពីប្រព័ន្ធអភិវឌ្ឍរបស់យើង ដល់កម្មវិធីកម្ណៃតម្រងរបស់រដ្ឋាភិបាលមីយ៉ាន់ម៉ាត្រូវបានរៀបរៀងបាទទ وبي ជាយ៉ាងណារបបយោធាហាក់មិនចោះញោមនឹងសម្ពីតរបស់សហគមន៍អន្តរជាតិនៅឡើយរបបយោធាបានប្រមានថាខ្លួនមានឆន្ទៈប្រើកម្លាំងដ៏សាហាវដើម្បីបង្ក្រាបបាតកម្មទรงត្រីធំដែលកាន់តែខ្លាំងឡើងបាទគូបញ្ជាក់ផងដែរថាជាតិចាត់តាំងពីផ្ទុបបាតកម្មប្រឆាំងរដ្ឋរបស់ក្រមយោធាពីថ្ងៃទី6ខែកុម្ភៈមក មានបាតកោចំនួន3នាក់ហើយត្រូវបានកងកម្លាំងសមាជិកមីយ៉ាន់ម៉ាបាញ់សម្លាប់ក្នុងពេលជាមួយគ្នាបុរសម្នាក់ដែលដើរលបាតនៅក្នុងមូលដ្ឋានរបស់គាត់នៅក្នុងទីក្រុងយ៉េងគូនដើម្បីប្រឆាំងទៅនឹងការចាប់ខ្លួននៅពេលយប់របស់ពលសមាជិកក៏ត្រូវបានបាញ់សម្លាប់ដែរ